ពាក់ព័ន្ធជាមួយនឹងស្ត្រីចិនម្នាក់ដែលខ្ញុំបានបង្ហោះលើកមុនថាគាត់ឲ្យតែឃើញក្មេងគឺគាត់ដណ្ដើមឬក៏គាត់ចាប់យកឥឡូវនេះគឺមានប្អូនប្រុសម្នាក់បាទដែលមានអខោនហ្វេសប៊ុកឈ្មោះថាឆៃលីតុនបាទគឺគាត់បាននិយាយថាស្ត្រីចិនរូបនោះគឺគាត់មានសតិមិនគ្រប់ហើយបច្ចុប្បន្ននេះគឺគេតែងតែឃើញគាត់នៅម្ដុំពោធិ៍ចតុងហើយគាត់បានដើរសុំបាយគេហូប យ៉ាងណាវិញក៏មានព័ត៌មានខ្លះនៅតែបន្តចែកចាយថាគាត់ឃើញកូនក្មេងគឺគាត់ស្ទុះទៅចាប់តែម្ដងបាទអញ្ចឹងយើងនៅតែធ្វើការប្រុងប្រយ័ត្នណាបាទចំពោះស្ត្រីចិនរូបនេះបាទអញ្ចឹងសូមពុកម៉ែបងប្អូនដែលមានកូនតូចតូចណាសូមប្រុងប្រយ័ត្នទាំងអស់គ្នាណាបាទកុំឲ្យកូនតូចតូចនឹងដើរតែឯងណាបាទឬក៏នៅម្នាក់ឯងឲ្យសោះណាសូម នៅជាប់ជាមួយគាត់រហូតកុំបណ្ដោយឲ្យគាត់ដើរប្រទេសផ្ដាស់ដើម្បីជៀសវាងនៅប្រការណាមួយដែលមានកើតឡើងចំពោះកូនចៅរបស់លោកអ្នកបាទអរគុណបាទសូមពុកម៉ែបងប្អូនជួយចែករំលែកនៅវីដេអូនេះបន្តបាទសូមអរគុណ